ពីហើយប្រាប់ដាច់ប្រកែងហេរៀងខ្លួនមកមានព្រៃមានរឹកមានចាប់មានអីនេះហើយក៏តែនឹងឈ្នះមហាក៏តែមហាគេសុំចោះចាញ់នោះបាននិយាយខ្លួនមកគេដាក់ទៅលើការដេកលើពីក្រោយចេះគេស្លេលោកនេះប្រធមមកខាងទេសាប្រគល់នៅយល់អីមកគឺអ្នកណាមានព្រៀបជាណាកន្លែងនេះគឺតទៅទៅនឹងការកាត់កាំងឃ្លេនឹងហើយបាទឥឡូវនេះជាប់ចាប់ដៃមួយហើយបាទ7នាទីមានតែមួយចិត្តទេអញ្ចឹងបងប្អូនសូមជ្រាបកន្លែងនេះបាទអត់មានគិតលើទៅយើងវាយពីលើបានទេដូចអមមែនទេបាទគឺវាបាទតែទៅដៃរឹកអីហ្នឹងបាទរឹកជឿនេះហ្នឹងបាទឥឡូវនេះកំពុងតែគន់នៅពីលើបាទតាមកីឡាករកបាអូនគឺកបាមកក្នុងនៅលើគ្រុបតាមកជាស្មៃសិនតើថ្ងៃនេះគឺជាតបផងថ្ងៃណាក៏ជាថ្ងៃទីសម្រាប់ទូទៅបាទនេះគឺជាលើកដំបូងជាសាថ្មីថ្មីវិញថ្មីវិញតែតាមពីបទការស៊ីហ្គេមក៏ជាបាទបាទយើងធ្លាប់តែមើលឃើញបាទតែមើលដល់ពេលយើងជួបតតហ្នឹងយើងតច្បាស់ហ្នឹងបាទច្បាស់បាទមិនមានសារគឺតទៅលើការដេកលើទីនឹងប្រើចាក់តិចនេះបាទឥឡូវយើងនឹងខ្នងទៅដល់ចាក់ទីប្រើចរណកម្មវិធីទៅតាមការថាទីសារទៅទួតបាទបាទសម្រាប់នឹងជឿជឿស្ទឹងបាទសម្រាប់លើជឿដែរបាទថាឈ្មោះនឹងណាស់តែមួយហ្នឹងបាទដូចនិយាយជឿទៅខាងព្រឺជឿទៅបាទខ្ញុំមិនដឹងបាទបាទប៉ុន្តែអាចជឿគ្នាទេដោយតែបានជំនឿចឹងមានតែនៅទឹកទេ7នាទីបាទចឹងបងប្អូនតែកំពុងតែទស្សនាខាងកាតាអាចមើលមកបានបាទខ្ញុំសោះពេលជាង4នាទីទៀតកម្មវិធីបើការខាងជាសារក៏ប្រគល់ប្រសិទ្ធផល7នាទីសម្រាប់បងប្អូនបាទបាទបាទហើយបងអង្គមេវិញមិនបាននៅពីលើទៅបាយតែបាច់ថានេះគឺជាការគោរពទៅលើការព្រៃវិញបាទអញ្ចឹងដូចបានចេះនៅនៅពេលដែលពុកម៉ែបងប្អូនមកទស្សនាសាននៅសិង្ហបុរីសាគួតគឺសម្ដែងដូចគ្នាអញ្ចឹងបាទនេះទឹកនេះបាទគាត់ជឿស៊ូគឺមានការទីអបវិបាទបាទការនេះការប្រើបាច់ព្រៃគឺទីដល់លើកំណាញ់បាទបាទឡាន1បច្ចេកទេស2បងយើងមានបញ្ញាគេទេឡើងយើងស្ទើរជាងគេតែក៏ប្រហែលដែរខ្ញុំមកឃើញកណ្ដាលនេះចាក់ពី ICSDN តែកម្ពុជាគឺជាម្ចាស់ផ្ទះគាត់ឆ្លាតគាត់សំងំនៅពីក្រោយសិនហើយគាត់ធ្វើលើដើម្បីចេញខាងពី ID លើតែគាត់អង្គគាត់មានវិធីសាស្ត្រនៃការ play តែការដែលគេនឹងគេកម្រាស់ ID នេះអាចមានហានិភ័យដែរបាទស្ទើរគាត់អត់មានយុទ្ធសាស្ត្រគាត់អាចតែអស់មកលើចេញបាទឥឡូវនេះគាត់ចាក់ដៃជាប់ហើយបាទចាក់ដៃជាប់តែមិនដឹងគាត់ប្រញាប់ដូចគ្នាចាប់ជុំតែតែទីទៅឯងបាទបាទអរខាងខាងដៃគុំខាងនេះគាត់ព្យាយាមទប់កុំឲ្យខាងបង្គោលគាត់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 កាច់ដៃបានណាព្យាយាមប្រើបាច់ខ្លួនដៃបាទប្រើបាច់ខ្លួនអីចឹងគាត់ព្យាយាមកាត់ជើងតែជើងនឹងទីផុតពីការព្រៃនេះគាត់យកចំហក្នុងការទាញដៃឲ្យកែថាឲ្យជួយឬក៏ឲ្យជួយចុកចាប់របស់ការប្រមូលតែម្ដងបាទឬក៏អាចទៅទៅពីលើវិញបាទបាទលឿនហើយបាទ
ជាវិនាទីវិនាទី50ទៀតចង់ចូលចាញ់បង្គោលភឿបាទបង្គោលភឿមកសុំចូលចាញ់បាទLadies and gentlemen, for your winner.